នេះទៅណាយូរទៀតទេតម្រាំដល់គោលដៅក្តៅណាស់ ខាងនេះទៅណា Sure this is the right យូរ way? ទៀតទេតម្រាំដល់គោលដៅ I hope so. I'm exhausted. ក្តៅណាស់ងងអីមកធ្វើការនេះ lost again? ហើយស្លៀកអីហ្នឹងឯកសណ្ឋានថ្មីរដូវកាលណាទៀតហើយចាប់ពីត្រង់នេះគឺជាខ្សែបន្ទាត់ថ្មីរបស់យើង Keep your eyes peeled. Okay. អ្នកណាហ៊ានចូលមកយើងត្រូវការកសាងមូលដ្ឋាននៅទីតាំង X នេះឲ្យបានរឹងមាំ Small team and flank them from the west. ត្រូវរុករានដីបន្ថែមទៀតអូសលួតបន្លាមកនេះទៀតដាក់បាវខ្សាច់ឲ្យខ្ពស់កុំឲ្យខាងនោះឆ្លងមកបាន ថ្ងៃនេះជាថ្ងៃល្អបំផុត បានទាំងដីបានទាំងថវិកា You guys are the best. Let's get these landmines out of the way. មិនក៏មានមីនច្រើនម្លេះ I am so proud of our team. We did a great job. Yes, we did. ធ្វើផ្លូវនៅតាំងមាត់ទឹកនោះកុំឲ្យខាងគេមានកន្លែងលាក់ខ្លួនជីកឲ្យជ្រៅជីករហូតដល់ទីតាំងទង់ជាតិខ្មែរ All នោះ right, men. Let's get this perimeter ខ្ញុំបា secured. រម្ភថាយើងកំពុងចូលជ្រៅពេកទៅក្នុងដីគេហើយ We've got to move ធ្វើជា now ទាហាន before they អភិវឌ្ឍ surround ស្រែ us. ជាងទាហានច្បាំងច្រើន What's the plan? ទៅហើយចូលដល់ដីគេ1ម៉ែត្រទៀតជោគជ័យមើលទៅវាលស្រែគេទៅពេលនេះវាលស្រែនោះជារបស់យើងហើយបង្គោលនេះវារាំងផ្លូវយើងតា Stay vigilant. All right, let's get this construction គេ project បានដើរ started. ចូលជ្រៅទៅក្នុងព្រៃទាំងបំពេញព្រំដែនដែលមានស្រាប់គ្រោះថ្នាក់មីនមីនការរំលោភយកដីបានប្រព្រឹត្តទៅដោយបើកចំហក្រោមពន្លឺព្រះអាទិត្យពេលល្ងាចមើលការឲ្យមមកុំឲ្យនរណាឆ្លងកាត់ជួលមកក្នុងដីថ្មីរបស់យើងបានអើយកាប់វាទៅកាប់វាឲ្យអស់នេះជាដីយើង ទាហានកំពុងកាប់នឹងអាដាមឈើដោយមិនខ្លាចញញៀតសំឡេងអាឈើឮខ្លាំងខ្លាំងៗនេះគឺជាព្រំដែនថ្មីដែលយើងបានបង្កើត What are you doing? That's our land. កាប់វាទេកាប់វាអស់នេះជាដីយើង ពួកគេបានបបបង្គោលថ្មីរំលោភយកដីក្បែរទន្លេទាំងបង្ខំហាហាឃើញទេ នេះគឺជាភាពអស្ចារ្យនៃការឈូសឆាយគ្រោះថ្នាក់មីនមីន Yes! Finally! Look, look, look. ក្រោយពីសម្រេចបានបំណងរំលោភយកដីពួកទាហានទាំងនោះក៏ប្រារព្ធពិធីជប់លៀងយ៉ាងគ្រឹក This គ្រេង is the best day ជ័យ ever. ជំនះជ័យជំនះយប់នេះយើងប្រយ័ត្នឲ្យខ្លាំងបន្តិចទៅពួកគេសប្បាយរីករាយនឹងស្នាដៃរបស់ខ្លួនមិនបានគិតទៅដល់ការឈឺចាប់របស់អ្នកដទៃឡើយហ៊ានរំយ៉ាងសប្បាយនៅមុខរថយន្តយោធាមានឧបករណ៍បំពងសំឡេងសំឡេងតន្ត្រីបុកខ្លាំងខ្លាំងៗ Thai soldiers in green camouflage uniforms, wearing matching helmets. គេបានដើរចូលជ្រៅទៅក្នុងព្រៃទាំងបំពេញព្រំដែនដែលមានស្រាប់ទាហានរំក្នុងបញ្ញឱកាសអំពូលភ្លើងចម្រុះពណ៌យ៉ាងសប្បាយកាក់ក្អែកអត់មានអ្នកណាហ៊ានមកជិតយើងទេទាហានរំយ៉ាងសប្បាយនៅមុខរថយន្តយោធាមានឧបករណ៍បំពងសំឡេងសំឡេងតន្ត្រីបុកខ្លាំងខ្លាំងៗ ហើយនេះគឺជាទីបញ្ចប់នៃការរំលោភបំពានរបស់ពួកគេដែលមើលទៅហាក់ដូចជាមិនមានទីបញ្ចប់ឡើយ។